បើសុំបានល្អជួយសុំឲ្យខ្ញុំផងជីវិតបាក់សីអាស្រ័យព្រឹក្សាជីវិតមច្ឆាអាស្រ័យគង្គាសត្វលោកសុកសានអាស្រ័យធម្មាការបៀតបៀនគ្នានាំទុក្ខមនោមនិញជីវិតអ្នកផ្សារហឺហារាក់ទាក់មានឈ្មោះជាអ្នកទិញចូលលក់ចេញភូតផលផ្សំខ្លះឲ្យតែគេទិញចង់បានចំណេញពលពាកមុសាជីវិតអ្នកលបែងតែងតែប្រកាន់ ឃើញគេដូចក្តានខ្លួនឯងដូចខ្លាឈ្នះមកស៊ីចាយឥតពិចារណាពេលចាញ់ឆ្លេឆ្លាខ្ចីបុលបញ្ចាំជីវិតកម្មករខំត្រដររស់ហូបតែមួយពោះខ្ញុំគេរាប់ឆ្នាំពេលឈឺដេកញាក់ខ្វះប្រាក់អត់ថ្នាំជីវិតរងកម្មរស់ចាំថ្ងៃខ្សៃអ្នកចំការស្រែថែភោគផល្លាបេះយកទៅផ្សារលក់យកកម្រៃ ចិញ្ចឹមជីវិតសន្សំសំចៃខិតខំរត់ថ្ងៃលៃធ្វើបុណ្យខ្លះកើតមកជាមនុស្សទូកក្ររឺមានកុំធ្វើបំពានដោយអត់អៀនខ្មាស់ធ្វើការរកស៊ីគិតគូឲ្យច្បាស់កុំធ្វើផ្ដេសផ្ដាសតាមចិត្តលោភលន់សូមអស់ក្រមុំកុំរំខានលោកកុំលោះកកូកទុកលោកសូនមុនអ្នកបួសត្រង់ធัวមិនយកប្រពន្ធ លោលួចលោកលាន់បាបធ្ងន់ណាពើបើចង់ចំណេញចិញ្ចួយឯផ្សាចង់មានបញ្ញាខំសិក្សាទៅបើចង់បានបុណ្យត្រូវថែម៉ែឪទៅវត្តយប់ជ្រៅក្រែងលោភ្លៀងផ្លត់បើពិតចិត្តធัวត្រូវជួយសាសនាបើចិត្តជ្រះថ្លាត្រូវមានអំណត់កុំធ្វើអាចារ្យជំនួយក្នុងវត្តនៅរូបប្រែតប្រកាសព្រោះតែតណ្ហា សូមសោមបរិសុជនអានហើយគិតចោះបើខ្ញុំថាខុសសូមទានមេត្តាត្បិតអាចារ្យធំសុំឲ្យខ្ញុំថាក្រែងអាចជួយស្ដារផ្ងារទៅជាល្អចង់បានផលស្រូវទៅបណ្ដោះស្មៅក្នុងចិត្តជួមខ្មៅទៅពាក់អាវសដុតផ្ទះឈើចោលបន់សុំផ្ទះថ្មបើសុំបានល្អជួយសុំខ្ញុំផង